đằng chứ vui, tụi bay đã đằng. Ini sendiri sengat pedoi ini. Sendiri. Tôi cho anh cái cạn lôi sao, sao mà thật được mà.
មើលរឿងបុពេសន្តិវិបាន2ដុំដេកដែរមកជុំមិនគេខាងទឹកអីគួរមិនដល់រឿងលេខបាយទេអត់ទេនោះបើសិនចាប៉ាសេណែអាប៉ាសេណែតោះទៅអញនេះស៊ីហើយស្អីអាចត់តគូតឯងហ៎ទៅក្រៅទៅក្រៅទៅក្រៅទៅចាប់ឲ្យពេញទាំងអស់នេះឯងក៏មានគេចូលអ្ហ៎ទៅណាតើផងឥឡូវនេះបើសិនមកបានទៀតគឺទៅហោះបាល់ព្រោះតែញហូបអត់រកចង់គុំមកផងផងបាយអត់ពេញមួយឆ្នាំអូយញោមែលេខទី1អានឹងជាលេខទី1ខ្ញុំខ្ញុំនិយាយបើថាចង់ទេទេមកនាងណាខ្ញុំអត់លុយទេទៅវិញទេអាមិនឃើញពូបោះខ្លួនយន្តមកហើយកែ4 2005កែ4 2005ដល់ពេលកែ3 3005ចំមកអើយមានតូចមែនតាគេលួនចឹងមែនតាកែកែ4 2005ដល់ពេលកែ3 3005អាធំធំឡងវា3005មែនអាទូចទូចនោះ4 2005អូយបងនេះអាលោកអាកូនក៏មិនលក់អត់ដាច់តែនេះលក់ស្ឡៃទេមានតែនេះមិនលក់ស្ឡៃទេបងបាញ់គ្នាហ្នឹងហើយគេរកបាញ់គ្នាតែដឹកដល់កាច់មើលដើមមិនមើលអីមើលងំមើលអីមើលឃើញអត់ដឹងទេហើយអានដាច់ផងមូលអត់ខ្ញុំយុទ្ធមើលកាច់មើលអត់បីមួយដងអត់ដែរបានកែខ្លួនអត់មកឈូទីញ៉ែនអីអត់ឃើញតែមើលជើងឯងមើលនឹងពីគួរមើលមិនឃើញអីដោបដោបគេចេះមើលថ្មែងកែបហ៎មិនមើលមិនឃើញអញនឹងឈូវាឲ្យជឿអត់ដល់បើព្រែកក្លន់តន់ច្រឡំលោកច្រឡំកែបលោកតែចូលមកយក3 4 4 5អញមួយក៏អត់តាត់ក្បាលនេះមើលមុខវិញជីជីអ្វីថាគាត់ធៀបទៅនោះណាអាស្លាប់បានពួតឲ្យអញនឹងមកស្លាប់វាបានពួតប្រពន្ធណានៅខ្ញុំឲ្យអញណាឯមុនជីរ៉ាមុនផ្សេងមកមកគ្រប់ជួរទាំងហ្នឹងឯមុនព្រីនបាយពួតខ្លាំងបាន10គីឡូបងប៉ុណ្ណឹងបាយយកបានបាញ់ទៀតមិនបាននឹងមូល
លោយករុំមកក៏ថាចាប់ពឹងគោះតែពឹងចកតទៅតែក៏ឈ្នះអូនអត់ចេះខាន់ហ្នឹងអត់វត្តឯងតែមកកតុយវាមកនៅហ្នឹងហើយអត់ដឹងក្រោយOh my God.